ទរទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនេតិស្វែងយល់ពីសកម្មភាពផ្លាយផ្លាយជាមួយពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ដើមជាមួយនឹងវីដេអូផ្លាយផ្លាយមុនដំបូងគឺតកតងទៅនឹងអ្នកបើកបររថយន្តក្រុងបានជួយសង្គ្រោះប្រជាជនដែលឆ្លងកាត់ស្ពាននៅពេលមានព្យុះទីហ្វុងវាយប្រហារប្រជាពលរដ្ឋជាច្រើនអ្នកបានព្យាយាមនាំយកម៉ូតូរបស់ពួកគេកិច្ចចេញពីការវាយប្រហាររបស់ខ្យល់ព្យុះទីហ្វុងដែលបានបក់បោកយ៉ាងខ្លាំងនៅខេត្តក្រុងដុងភាគខាងត្បូងនៃប្រទេសចិនកាលពីពេលកន្លងទៅអ្នកបើកបរឡានក្រុងម្នាក់បានឈប់ហើយលាដៃចេញឲ្យជាសញ្ញាទៅពួកគេប្រជាពលរដ្ឋបានឡើងជិះឡានក្រុងដោយទុកម៉ូតូរបស់ពួកគេចោលនៅលើស្ពានប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លែកផ្លែកទី2វិញម្ដងគឺតកតងទៅនឹងការផ្ទុះក្នុងភ្លើងដ៏គួរឲ្យភ្ញាក់ផ្អើលនៅកោះរូនៀនប្រទេសបារាំងក្នុងភ្លើងមួយនៅលើកោះរូនៀននៅប្រទេសបារាំងនៅក្នុងមហាសមុទ្រឥណ្ឌាបានផ្ដល់នូវរូបភាពដ៏អស្ចារ្យនៃការបង្ហូរកំអែលភ្នំភ្លើងនៅក្នុងការបំផ្ទុះភ្នំភ្លើងចុងក្រោយបំផុតរបស់វាភ្នំភ្លើង Piton Dila Furnace បានផ្ទុះនៅលើកោះរូនៀន Island របស់ប្រទេសបារាំងកាលពីថ្ងៃទី15កញ្ញាកន្លងទៅនេះបច្ចុប្បន្ននេះវាគឺជាភ្នំភ្លើងសកម្មបំផុតមួយនៅក្នុងពិភពលោកនិងជាកន្លែងទាក់ទាញភ្ញៀវទេសចរឲ្យចាប់អារម្មណ៍ជាខ្លាំងជាមួយនឹងតំបន់ដីកោះមួយនេះប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លែកផ្លែកទី3ជាបន្តគឺតកតងទៅនឹងលោកចែកប៊ូណានិងនាងស៊ីនស៊ីនបានឈ្នះការប្រកួតកីឡាម៉ារ៉ាតុងហែលទឹកពិភពលោកនៅភាគខាងកើតប្រទេសចិនJack Bonnell មកពីចក្រភពអង់គ្លេសនិង Sin Sin មកពីប្រទេសចិនបានឈ្នះការប្រកួតកីឡាម៉ារ៉ាតុងហែលទឹកនៅក្នុងចំណោមបេក្ខជននិងបេក្ខនារីនៅជើងទី7នៃសាព័ន្ធកីឡាហែលទឹកអន្តរជាតិ FINA ឆ្នាំ2018នៅឯឈៀនអានប្រទេសចិនកីឡាករហែលទឹកអង់គ្លេសត្រូវការ1ម៉ោង56នាទី34វិនាទីដើម្បីបញ្ចប់ចម្ងាយ10គីឡូម៉ែត្រនៃការហែលប្រណាំងខណៈដែលកីឡាករនីមកពីប្រទេសចិនទទួលបានជ័យជំនះនៅក្នុងនាទី2ម៉ោង6នាទីនិង22វិនាទីនេះគឺជាជ័យជំនះជាលើកទី2ផ្ទួនគ្នាសម្រាប់អត្តពលិកអាស៊ីដែលជាកីឡាករនីលេងល្អបំផុតរបស់ប្រទេសចិននៅក្នុងការប្រណាំងលើកមុននៅតំបន់ Lake Megantic ប្រទេសកាណាដាសម្រាប់ Bonnell នេះគឺជាការជោគជ័យជាលើកដំបូងនៃរដូវកាលនេះបន្ទាប់ពីធ្លាប់ឆ្លងកាត់ការប្រណាំងនៅ Seychelles ទទួលបានមេដាយប្រាក់និងនៅ Sea to Ball បានមេដាយសំរឹទ្ធ